ពងចាពងមានជាបន្តគឺមន្ត្រីជំនាញស្ទាក់ចាប់សាច់មាន់ឆ្អឹងមាន់គុណភាព860គីឡូក្រាមដឹកកុងតេចាចាពីខេត្តបន្ទាយមានជ័យទីមានជ័យចាកំឡុងនគរបាលអន្តរប្រទេសកំឡុងគយប្រចាំច្រកអន្តរជាតិប៉ោយប៉ែតសហការជាមួយនឹងមន្ត្រីកັບគ្រប់គ្រងដឹកនាំដោយលោកសៀនស៊ីណាប្រធានកັບគ្រប់គ្រងសាខាខេត្តបន្ទាយមានជ័យនឹងមានការសម្របសម្រួលពីលោកតេងសម័យព្រះរាជអាជ្ញារងអមសាលាដំបូកខេត្តស្ទាក់ចាប់សាច់មាន់ជាមាន់នៅខូចគុណភាពដែលឈ្មោះលួចបង្កប់ទុកក្នុងបាតរទេះដឹកអីវ៉ាន់ផ្សេងៗចូលតាមច្រកអន្តរជាតិប៉ោយប៉ែតនៅព្រឹកថ្ងៃ19ខែតុលាត្រូវបានកំទេចចោលនៅរុស្ស៊ីថ្ងៃដដែលនេះនៅក្នុងបរិវេណកាស៊ីណូកាយ5សង្កាត់នគរប៉ោយប៉ែតលោកហុងលៀងប្រធានការិយាល័យប្រមូលចំណូលនិងទីផ្សារកម្មគ្រប់គ្រងសាខាទីមានជ័យបានបញ្ជាក់ដល់ថាសាច់មាន់ចាំមាន់នៃគុណភាពដែលមន្ត្រីជំនាញកម្មគ្រប់គ្រងស្ទាក់ចាប់បានថ្ងៃនេះគឺឈ្មោះលួចលាក់តាមបានរទេះមានទម្ងន់860គីឡូក្រាមចា៎ហើយឈ្មោះបាននាំចូលពីប្រទេសថៃចូលមកកាន់កម្ពុជាឆ្លងកាត់ច្រកអន្តរជាតិប៉ោយប៉ែតនិងមានការរីកាពីកម្លាំងជំនាញស៊ើបអង្កេតរបស់មន្ត្រីកម្មគ្រប់គ្រងទៅឈានទៅដល់ការចាប់បង្ក្រាបនេះសកម្មភាពទប់ស្កាត់របស់មន្ត្រីកម្មគ្រប់គ្រងខេត្តបន្ទាយមានជ័យតែងតែយកចិត្តទុកដាក់ទប់ស្កាត់ពាក់ព័ន្ធនឹងតំណែងខូចគុណភាពជាពិសេសចំណេះអាហារបរិភោគប្រចាំថ្ងៃរបស់ស្ត្រីមានផ្ទះជាប្រតិទៅទាំងតាមច្រកអន្តរជាតិប៉ោយប៉ែតនិងតាមផ្សារនានានៅក្នុងខេត្តបាទតាមទីមានជ័យទីជ័យគឺសម្បូរដោយសារខេត្តនៅជាប់ជ័យប្រំប្រទល់ជាមួយនឹងទីខៃហើយតាក់ទងនឹងស្លាកមន់ចកងមន់បាទគុណភាពហ្នឹងគឺសម្បូរហ្នឹងជាប់ពីខៃបងប្អូនគួរតែស្វែងយល់ឲ្យបានច្រើនអ្នកដែលគាត់ជួយចិត្តញ៉ាំស្លាកមន់អាំងទីគុំមន់អីហ្នឹងជើងមន់ជ្រូកអីហ្នឹងគួរតែរមន់ស្រែស្រាយបាទត្រូវតែថ្លៃបើមន់ថៃវាថោកបាទមន់ហ្នឹងឲ្យមន់ទៅសាហីថោកហើយសិតដគីមីខូចគុណភាពហ្នឹងឬក៏ចង់បានមន់ថ្លៃហើយសិតល្អធម្មជាតិគ្មានគីមីបាទគឺថាអរគុណខាងសមត្ថកិច្ចយកច្រកអន្តរជាតិប៉ោយប៉ែតដល់គាត់ខិតខំថាឃើញមានការចាប់បានជាបន្តបន្ទាប់តែអ្វីដែលយើងហួសចិត្តនេះថាឈ្មោះមានពួកគាត់នៅតែបន្តលួចនាំចូលបានគាត់អត់រៀងចាំគឺថាកន្លងមកសមត្ថកិច្ចធ្លាប់ចាប់បានហើយធ្វើការព្រមានធ្វើឲ្យប្តឹងមេដៃធ្វើកិច្ចសន្យាឲ្យបញ្ឈប់សកម្មភាពទាំងនេះប៉ុន្តែឈ្មោះមួយចំនួនមុខដដែលដដែលបាទអញ្ចឹងគួរណាស់តាខាងសមត្ថកិច្ចគាត់គួរពង្រឹងបាទអរគុណនៅគាត់ថានៅចំណាត់ការរបស់កដាខំធ្វើការបង្ក្រាបបានព្រួយដើម្បីសុខភាពជីវរដ្ឋទាំងអស់គ្នាប៉ុន្តែទូយ៉ាងណាត្រូវតែថារឹតបន្តឹងឲ្យខ្លាំងដាក់វិន័យធ្ងន់ទៅលើឈ្មោះទាំងនោះឲ្យរៀងចាលបើសិនជាព្រមានលើកទី1ធ្វើកិច្ចសន្យាគាត់នៅរៀងចាលលើកទី2ដាក់ចូលពន្ធនាគារតែម្ដងបាទដើម្បីរៀងចាលជាមេរៀនមួយដល់ឈ្មោះដតីទៀតឲ្យដឹងថាមិនមានការបន្ធូរបន្ថយទេបាទព្រោះអីបើនិយាយពីឈ្មោះវិញជំនាញគាត់មិនចេះរកស៊ីស្របច្បាប់ទេចង់និយាយឈ្មោះខុសច្បាប់មួយចំនួនគាត់ចេះតែវិធីអញ្ចឹងបាទធ្វើកម្មក្រាបចាប់បានហើយធ្វើការយោគយល់ដល់លេងហើយប៉ុន្តែគាត់នៅតែរកស៊ីរបរហ្នឹងហើយគាត់រកស៊ីរបរហ្នឹងគាត់រកស៊ីរបរលួចចូលលួចលាក់មែនប៉ុន្តែគាត់ចេះអាប់ដេតគាត់ទៅវងគឺថាចាប់បានដោយសារគាត់លក្ខណៈថាប្រកបទៅនឹងបលាយផ្លែឈើយ៉ាងក្រៅមកបន្ទាប់ពីសមត្ថកិច្ចចាប់បានហើយគាត់ប្រើវិធីផ្សេងដាក់ក្រោមបាតអតេះដាក់យ៉ាងម៉េចប្រឡំយ៉ាងម៉េចយ៉ាងម៉េចបាទចឹងគាត់ចេះអាប់ដេតយ៉ាងម៉េចយ៉ាងណាខាងសមត្ថកិច្ចគាត់មានជំនាញដឹងដែរថាឈ្មោះមានរូបភាពបែបណាកន្លងមកបដូរផ្លាស់ដូររូបមន្តបែបណាអញ្ចឹងត្រូវតែអាប់ដេតបើហៅថាប្រគល់បច្ចេកទេសគ្នាតគ្នាបើសិនជាអាប់ដេតចាញ់ឈ្មោះអញ្ចឹងមានន័យថានៅតែបន្តបន្តនៅតែមានការធ្វើប្រហែសក្នុងការនាំចូលទំនិញខូចគុណភាពអញ្ចឹងគឺប៉ះពាល់យ៉ាងខ្លាំងដល់ប្រជាពលរដ្ឋខ្មែរបើនិយាយពីឈ្មោះវិញយើងមិនបាច់ចាំថាគាត់ថាបងឯងមីងឯងពូឯងធ្វើអញ្ចឹងដឹងថាប៉ះពាល់ដល់សុខភាពជីវរដ្ឋអត់គឺគាត់អត់ឈឺទេគាត់អត់ខ្វល់ទេបាទគាត់សំខាន់ឲ្យតែបានលុយបាទអញ្ចឹងសំខាន់លើខាងសមត្ថកិច្ចបាទខាងអាជ្ញាធរមូលដ្ឋានគឺមានតែយកចិត្តទុកដាក់តឹងរឹងទៅលើបញ្ហានេះបាទអរគុណច្រើនសួស្ដីបាទដំបងគាត់សួស្ដីយកកញ្ញារាំងស្រីអត់មានសួស្ដីឲ្យព្រៃញមិត្តជាសោះបាទអរគុណឥឡូវជិះចូលរឿងអស់បាទអរគុណមុននឹងចូលរឿងសូមមកសម្រាប់បន្តិចសិនបងប្អូនកុំមកទៅណាបាទចាំចាស់ឧបត្ថម្ភកម្មវិធីបន្តិចបាទ
បេសកកម្មដែលបានទទួលជោគជ័យនៅថ្ងៃនេះគឺបានមកពីរថយន្តសម្រាប់ចិត្តរបស់ខ្ញុំមក Ford Thai A25 អ្នកដឹងទេ Ford Thai A25 ដែលប្រកបដោយវាហាប់ទំនុកចិត្តធម្មពលផាសុកភាពសុវត្ថិភាពប្រកបដោយបច្ចេកវិទ្យាទំនើបទាន់សម័យបំផុតHorthai A25 រូបរាងថ្មីដែលលោកអ្នកប្រាថ្នាចង់បានចាអញ្ញាស្វាគមន៍ជាបន្តចាចាពលមានជាបន្តលោកស្រុនចាដល់មកខ្ញុំទៀតណាចាអេលោកកញ្ញារកស្អីអីចាមិញខ្ញុំជួងមួនស្លាប់មកអូបាទអរគុណទៅបាទនៅខាងខ្ញុំបាទតទៅទៅនឹងរឿងនេះរឿងមួយបងណាកែឡើងក្នុងសង្គមយើងដែលជាមេរៀនមួយជាសារមួយបាទជាចំណេះដឹងមួយឲ្យបងប្អូនចិត្តបានទទួលហើយពិចារណាបាទតកតទៅនឹងគាត់ធ្វើការជាកូនចៅគេជាបុគ្គលិកគេយូរយូរទៅគាត់ចេះលួចលួយតកែដល់7លានរៀលហើយគាត់យកទៅចាយធ្វើពងើយបាទដោយធ្វើដូចមិនដឹងរឿងអីហ៎បាទហើយគាត់ទៅណាទេគាត់នៅធ្វើការធម្មតាចឹងបាទអរគុណឥឡូវយើងជំរាបជូនលំអិតតែម្ដងនៅថ្ងៃទី19ខែតុលាឆ្នាំ2017វេលាម៉ោង 13:00 នាទីបាទត្រូវនឹងម៉ោង1កម្លាំងនគរបាលស្ទឹងមានជ័យបានធ្វើការគាត់ខ្លួនជនសង្ស័យម្នាក់ពីបទលួចលុយថកាយរបស់ខ្លួនចំនួន7លានរៀលកាលពីយប់ថ្ងៃទី15ខែតុលាឆ្នាំបាទនៅក្នុងសពកម្មផលិតងៀតគូណាផលិតងៀតគូផ្ទះលេខ353ផ្លូវលំភូមិព្រៃតွာសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញជនសង្ស័យឈ្មោះលៀងលៀនភេទប្រុសអាយុ19ឆ្នាំមុខរបរជាកម្មករសិប្បកម្មផលិតងៀតគូស្នាក់នៅក្នុងសិប្បកម្មផលិតងៀតគូផ្ទះលេខ353ផ្លូវលំបាទព្រៃតွာសង្កាត់ស្ទឹងមានជ័យសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញចំណែកឯជនរងគ្រោះឈ្មោះហ៊ានយេកឡាងភេទស្រីអាយុ44ឆ្នាំមុខរបរជាម្ចាស់សិប្បកម្មដែលស្នាក់បាទស្នាក់នៅចំណុចកើតហេតុខាងលើបើតាមការដឹងពីជនរងគ្រោះបានអានថាកាលពីព្រឹកថ្ងៃទី15ខែតុលាឆ្នាំ2017វេលាម៉ោង 3:45 នាទីទៀបភ្លឺគាត់បានឃើញសកម្មភាពជនសង្ស័យដែលជាកម្មករធ្វើការក្នុងសិប្បកម្មផលិតងៀតគោខាងលើហ្នឹងបានក្រោកឡើងមុនគេនឹងដើរចូលដល់ឡាខុសពីធម្មតាតែគាត់មិនបានចាប់អារម្មណ៍ឡើយបាទជាធម្មតាកន្លែងធ្វើការអញ្ចឹងអញ្ចឹងមានរស័យគឺគេតែក្រោកពីព្រលឹមបាទដើម្បីប្រឡាក់សាច់ញាតសាច់អីអញ្ចឹងបាទអញ្ចឹងដល់ស្រាប់ថាថ្ងៃនោះថ្ងៃកើតហេតុនោះគាត់អត់បានចាប់អារម្មណ៍ចេះឈ្មោះគាត់ក្រោកមុនគេដល់ម៉ោង3ទៀបភ្លឺរហូតដល់ក្រោកម៉ោង5អីអញ្ចឹងបាទធម្មតាធ្វើការម៉ោង5ម៉ោង6អីអញ្ចឹងទៅតែដល់គាត់ក្រោកមុនគេតែដើរចុះដល់ឡើងលូនដល់នៅព្រឹកឡើងថ្ងៃដដែលនោះទើបគាត់បានដឹងថាគាត់ឡាយគាត់នឹងបាត់លុយអស់ចំនួន7លានរៀលក្រោយមកគាត់ក៏បានហៅបុគ្គលិកកម្មករមកសាកសួរម្ដងម្នាក់តែមិនមានអ្នកណាឆ្លើយសារជាប់ឡើយទើបគាត់សម្លេចតាមដានកម្មករសង្ស័យខាងលើពីមួយថ្ងៃទៅមួយថ្ងៃឃើញមានលុយទៅទិញរបស់របរសម្ភារៈថ្លៃថ្លៃនិងទិញគ្រឿងអលង្ការយកមកពាក់បាទមានន័យថាយកមកពាក់ធ្វើដូចថាគាត់ដឹងថាមានលុយអីលុយគេឲ្យមិននៅផ្ទះគេមកពាក់សម្ញាយទៅគេទៀតអេបើសិននេះរត់មិនគេសង្ស័យមិនអញ្ចឹងមានថាអេម្យ៉ាងដែរគាត់ថាយុវជនឈាមរាវសម័យឥឡូវបាទរហូតដល់ការសង្ស័យឈានដល់ 90% បូករួមនឹងសាក់សួយផងនោះទើបជនរងគ្រោះសម្រេចបដិងសមត្ថកិច្ចឲ្យខាត់ខ្លួននៅថ្ងៃទី19ខែតុលាឆ្នាំ2017នេះបាទមានន័យថាសកម្មភាពលួចតាំងពីថ្ងៃ15តែដោយសារជនរងគ្រោះដែលជាម្ចាស់សិប្បកម្មហ្នឹងអត់ហ៊ានចោទប្រកាន់បាទបាទត្រឹមមកសង្ស័យប៉ុន្តែអ្វីដែលហួសចិត្តហ្នឹងគាត់យកលុយហ្នឹងទៅទិញបាទនេះវត្ថុតាងដែលសមត្ថកិច្ចដកហូតបានពីជនសង្ស័យរួមមានលុយខ្មែរជាប់ខ្លួននៅសល់ចំនួន990,000រៀលមានន័យថា7លានរៀលគាត់ចាយអស់សល់990,000ម៉ូតូមួយគ្រឿងម៉ាក MSX ពណ៌សពាក់ស្លាកលេខកណ្ដាល 1W8691 ខ្សែកផ្លាទីន1ខ្សែចិញ្ចៀនផ្លាទីន1វងទូរស័ព្ទដៃមួយគ្រឿងអេមកគ្រប់កផ្លែគាត់ដែរបាទកញ្ញារងស័យបាទមានតាំងម៉ូតូម៉ាក MSX ហើយតាមចម្លើយសារភាពរបស់ជនសង្ស័យរបស់សម្ភារៈនិយមទាំងនេះគឺសត្វតែជាលុយរបស់ជនរងគ្រោះដែលគេលួចបានយកទៅទិញនិងចាយអស់ហើយនៅសល់តែ90,000រៀលទេ
ធ្វើមិនគាត់ធ្វើទៅបច្ចុប្បន្នជនសង្ស័យខាងលើត្រូវបានឃុំខ្លួននៅអត្តការឋានខណ្ឌមានជ័យដើម្បីកសាងសំណុំរឿងមិនជូនទៅតុលាការចាត់ការតាមនីតិវិធីច្បាប់ចាមានអីធ្វើតាមច្បាប់ហ្នឹងមានឲ្យចូលគុកទៅបងពីខំទុកចិត្តដល់ស្រឡាញ់មកមកកបតវិញអញ្ចឹងបាទធម្មតាគេថាដល់ដល់ឋានៈធ្វើការកូនចៅគេរហូតដល់តកែគេទុកចិត្តហើយស្រឡាញ់ទុកចិត្តរហូតអឺដូចថាកន្លែងទុកលួយកន្លែងអីហើយជាប្រគល់ឲ្យអីចឹងមិនហ្នឹងយើងមិនដឹងណាស់ឯបាទអឺលក់ឆ្នាំបាយខ្លួនឯងទេបាទតែគាត់អ្វីដែលគាត់ហ៊ានហ្នឹងឃើញថាគាត់យកលុយហ្នឹងទៅចាយទិញសម្ភារៈមានទាំងទិញខ្សែកទិញជៀនពាក់ទិញម៉ូតូអីចឹងទៅបាទមានអីទៅពាក់ក្នុងគុកទៅបាទឥឡូវហ្នឹងគេគឺហួសចិត្តដែរវាជាមេរៀនមួយសារមួយកញ្ញារស្មីបើនិយាយជួចិនឥឡូវកន្លងមកការនិយាយបើតាមថាបើចាំថាខែមុននេះថាមួយឆ្នាំមុនចុះព្រោះវាញឹកញាប់ដែរចាក់តោទៅនឹងជាស្រីជាស្រីគាត់អត់ធ្វើគេថាជាដូចជាក្មេងកំព្រាផងក្មេងកំព្រាតែមានសាច់ញាតិមានពូមានមីងដែរតែម្ចាស់ផ្ទះហ្នឹងគេថាគាត់មានណាគាត់ធ្វើនឹងក្មេងហ្នឹងដំបូងលក់ដើរលក់នំគឺអាណិតអាណិតគឺយកទៅនៅបាទយកទៅនៅធ្វើជាអ្នកបោសសម្អាតផ្ទះអញ្ចឹងណាអ្នកបម្រើនៅក្នុងផ្ទះអញ្ចឹងណាបាទនៅដូចជាបានប្រមាណខែគេថាម្ចាស់ផ្ទះហ្នឹងហ៊ានឲ្យចេញចូលក្នុងបន្ទប់កន្លែងដាក់គ្រឿងអលង្ការកន្លែងអីអញ្ចឹងចេញចូលអីអញ្ចឹងបើពើមានអីថ្ងៃមួយហ្នឹងគេថាម្ចាស់ផ្ទះគាត់ចេញទៅកម្មវិធីទុកចិត្តលើអ្នកបម្រើហ្នឹងមានណាគាត់យកគ្រឿងអលង្ការខ្សែកោមាសទាំងអីយកទៅលក់ខ្ទេចយកទៅលក់ដឹងយកទៅណាអត់ទៅនៅជាមួយសង្សារក្មេងសាប្រុសមកហើយសង្សារប្រុសហ្នឹងទិញម៉ូតូទិញអីទៅជិះនាំដើរលេងអញ្ចឹងទៅតម្រាំតែអផាយជាមួយទឹកទើបម្ចាស់ផ្ទះហ្នឹងតាមរោគចាប់បានបាទចាប់បានមានណាលុយអីប្រគល់ឲ្យសង្សារខោទាំងអស់ហ្នឹងម៉ូតូអីរយចឹងទៅមានណាវាទៅជាអញ្ចឹងរឿងវាចាយើងមិនអាចទៅបន្ទោសម្ចាស់ផ្ទះបានទេព្រោះអ្នកណាទៅមើលចិត្តមើលខ្លាំងគេធ្លុះដល់បេះដូងបាទចង់ថានេះជាមេរៀនក្នុងសង្គមឬមួយក្នុងសង្គមថាអ្នកខ្លះគាត់ខំធ្វើបន់ប៉ុន្តែបានទោសអីចឹងទៅប៉ុន្តែអ្នកខ្លះគាត់ធ្វើបន់ត្រូវអញ្ចឹងទៅបាទថាចង់កូនចៅល្អអ្នកបម្រើល្អអញ្ចឹងទៅកិត្តិយសគ្រួសាររុងរឿងធំធានអញ្ចឹងទៅបាទចេះមើលខុសត្រូវចេះអីដឹងគុណដឹងអីអញ្ចឹងតែមួយចំនួនគាត់មិនបានគិតអញ្ចឹងបាទអញ្ចឹងវាធ្វើមិនកម្មពីគាត់ទៅចុះបាទនិយាយនេះគឺរឿងក្នុងសង្គមយើងអញ្ចឹងវាជាមេរៀនមួយយកទុកទៅបាទចេះអរគុណច្រើនហើយចូលរឿងថ្មីតាមនោះ